បាទថ្ងៃនេះជាថ្ងៃទី28ខែ9ឆ្នាំ2017ថ្ងៃនេះខ្ញុំសូមលើកអំពីប្រធានបទមួយដែលនិយាយអំពីការស្វែងរកធម្មជាតិពិតរបស់មនុស្សម្នាក់ម្នាក់នេះគឺជាបណ្ដូលនៃសាសនានៅក្នុងលោកជាបណ្ដូលនៃការស្វែងរកព្រះនិព្វាននៅក្នុងចិត្តជាបណ្ដូលនៃការស្វែងរកសុភមង្គលស្វែងរកសេចក្តីសុខក្នុងជីវិតជាមនុស្សនេះបាទមានសុភាសិតពាក្យស្លោកមួយដែលនិយាយជាភាសាអង់គ្លេសថា The only thing you really need is to know yourself not your identity notyour body, not even your mind. All of these are yours already. So find out who are you, the one having all these things. នេះជាពាក្យស្លោកដែលបកស្រាយដោយដែលដកស្រង់ដោយលោក Rimvee មកអំពី the power withinបាទហើយខ្ញុំសូមបកប្រែដោយខាងក្រោមនេះតាមទស្សនៈដែលខ្ញុំពន្យល់នៅក្នុងក្លឹបដូចតទៅរបស់តាខ្ញុំសូមបកប្រែរបស់តែមួយគត់ដែលអ្នកត្រូវការពិតប្រាកដនោះគឺស្គាល់ខ្លួននេះពុំមែនស្គាល់អត្តសញ្ញាណរបស់នេះពុំមែនស្គាល់រូបកាយរបស់នេះហើយសូម្បីតែចិត្តរបស់នេះក៏ពុំគួរស្គាល់ផងដែររបស់ទាំងអស់នេះមានអត្តសញ្ញាណរូបកាយចិត្តគឺជាកម្មសិទ្ធិរបស់អ្នករួចទៅហើយចូលអ្នកស្វែងរកឲ្យឃើញតើរូបអ្នកជានរណាគឺអ្នកនោះហើយដែលជាម្ចាស់កម្មសិទ្ធិលើរបស់ទាំងអស់នោះលើរបស់ទាំងអស់នោះមានន័យថារបស់ទាំងអស់នោះជាអត្តសញ្ញាណជារូបកាយជាចិត្តមានន័យថាចិត្តបរិសុទ្ធនឹងគឺជាម្ចាស់កម្មសិទ្ធិលើអត្តសញ្ញាណលើរូបកាយលើចិត្តបាទសូមអរគុណសមាជិកនៅក្នុងក្លឹបពិនិត្យខ្លឹមសារនេះតើយល់បានប៉ុន្មានខ្លឹមសារនេះបាទបាទខ្ញុំសូមបកស្រាយនៅពាក្យស្លោកខាងលើនេះជូនជ្រាបហើយពាក្យស្លោកនេះគឺមានប្រភពមកពីសាសនាព្រាហ្មណ៍បាទហើយនៅក្នុងនេះគេមានរូបភាពនឹងនិយាយភាសាថា the power within មានន័យថាអំណាចនៅខាងក្នុងខ្លួនបាទដូច្នេះខ្ញុំសូមបកស្រាយខ្លឹមសារនេះដូចខាងក្រោមបាទយើងគូកត់សម្គាល់លើពាក្យពេចន៍ដែលគេប្រើនៅក្នុងនេះដូចជា your identity មានន័យថាអត្តសញ្ញាណរបស់អ្នកyour body មានន័យថារូបកាយរបស់អ្នក your
ម៉ាយមានន័យទៅចិត្តរបស់អ្នកហេតុអីផានជាគេប្រើដូច្នេះបាទនៅក្នុងភាសាសាមញ្ញបើខ្ញុំនិយាយថាឡានរបស់អ្នកនេះឡានរបស់អ្នកមានន័យថាម៉េចមានន័យថាអ្នកមានឡានហ្នឹងណាមានន័យថាអ្នកនឹងឡានហ្នឹងគឺរបស់ពីរផ្សេងគ្នាឃើញទេនៃវាបិទប្រកាសគឺអញ្ចឹងកាយរបស់អ្នកមានន័យថាម៉េចមានន័យថាអ្នកមានកាយហ្នឹងណាមានន័យថាកាយហ្នឹងជារបស់អ្នកដូច្នេះអ្នកជាមនុស្សម្នាក់ផ្សេងអំពីរូបកាយនេះដូចជាអត្តសញ្ញាណអត្តសញ្ញាណគឺថាខ្ញុំមានអត្តសញ្ញាណជាគ្រូបង្រៀនណាជាគ្រូបង្រៀនគឺថាអត្តសញ្ញាណរបស់ខ្ញុំគឺជារបស់មួយផ្សេងអំពីរូបខ្ញុំណារូបខ្ញុំពិតប្រកបគឺនៅខាងក្នុងនោះដូចជាមួយទៀតថាខ្ញុំឈ្មោះសំណុំណាខ្ញុំមានឈ្មោះសំណុំតាមពិតសំណុំនឹងគឺជាឈ្មោះរបស់ខ្ញុំគឺជាខ្ញុំជាម្ចាស់កម្មសិទ្ធិរបស់ឈ្មោះនឹងដូច្នេះរបស់មានពីរគឺមនុស្សម្នាក់មានកម្មសិទ្ធិហើយនឹងម្នាក់ទៀតរបស់មួយទៀតគឺជារបស់កម្មសិទ្ធិគឺជាឈ្មោះនេះឯងបាទនៅក្នុងឃ្លាខាងលើតែនិយាយឃ្លាទី1នោះរបស់តែមួយគត់ដែលអ្នកត្រូវថាពិតប្រកបនោះគឺស្គាល់ខ្លួននេះពុំមែនស្គាល់អត្តសញ្ញាណរបស់នេះពុំមែនស្គាល់រូបកាយរបស់នេះពុំមែនស្គាល់ចិត្តរបស់នេះនោះទេណាដូច្នេះសំខាន់បំផុតបាទខ្ញុំសូមបន្ថែមស្គាល់ពាក្យថាស្គាល់គឺដឹងនេះខ្ញុំដឹងថាខ្លួនខ្ញុំជានរណាខ្ញុំដឹង I know who I am ខ្ញុំដឹងប៉ុន្តែដឹងនឹងមានពីរជាន់ដឹងមួយគឺដឹងអ្នកឈរមើលពីខាងក្រោយដឹងមួយទៀតគឺដឹងនៅក្នុងខួរក្បាលយើងនៅក្នុងគំនិតយើងណាដូចជាខ្ញុំនិយាយថាខ្ញុំខឹងខ្ញុំភ័យខ្ញុំព្រួយខ្ញុំឃើញនេះខ្ញុំឃើញនោះអានឹងដឹងដែរប៉ុន្តែដឹងនៅថ្នាក់ក្រោមដឹងមិនពិតណាដូច្នេះដឹងនឹងមានពីរគឺដឹងមួយគឺដឹងអ្នកមើលពីខាងក្រោយដឹងមួយទៀតដឹងថ្នាក់នៅខាងក្រោមគឺថ្នាក់កាយចិត្តណាកាយនិងចិត្តបានឃ្លាពីឃ្លាដែលគេនិយាយថាខ្ញុំជារូបកាយនេះខ្ញុំជាចិត្តនេះខ្ញុំជាគ្រូបង្រៀននេះឃ្លានេះគឺខុសទាំងស្រុងតែបើនិយាយថាខ្ញុំមានចិត្តនេះខ្ញុំមានរូបកាយនេះខ្ញុំមានឋានៈនេតិជាគ្រូបង្រៀននេះអានឹងគឺត្រឹមត្រូវមានន័យថាយើងគឺជាម្ចាស់កម្មសិទ្ធិនៃរូបកាយនេះយើងជាម្ចាស់កម្មសិទ្ធិនៃចិត្តនេះយើងជាម្ចាស់កម្មសិទ្ធិនៃអត្តសញ្ញាណនេះដូចជាកាពីដើមគេនិយាយប្រាពាក្យថាអពជារាជជាមួយនឹងស្ដេចពជារាជតែងនិយាយថាសូមក្រោបសូមរស់នៅក្រោមល្អងធូលីព្រះបាទណានៃព្រះមហាក្សត្រមានន័យថាម៉េចគឺព្រះមហាក្សត្រនេះជាតួអ្នកមានទ្រព្យសម្បត្តិទាំងអស់នៅក្នុងប្រទេសនឹងតែម្ដង
ទាំងដីទាំងមនុស្សទាំងសត្វទាំងដើមឈើទាំងអីទាំងអស់គឺជាកម្មសិទ្ធិរបស់ស្ដេចនឹងទាំងអស់បាទនេះក៏ប្រៀបធៀបដូចជារូបដូចជារូបយើងចឹងរូបយើងគឺឈរនៅខាងក្រៅទាំងអស់ហើយអ្វីអ្វីដែលចេញមកខាងក្រៅជារូបកាយជាចិត្តជាវិញ្ញាណជាគំនិតជាបញ្ញាជាអីហ្នឹងគឺជារបស់យើងជាយើងជាម្ចាស់កម្មធម៌នឹងតែម្ដងនេះដូច្នេះសំខាន់បំផុតយើងត្រូវស្គាល់ខ្លួនយើងអានេះដេញជាម្ចាស់កម្មសិទ្ធិនឹងតែម្ដងនឹងជាទីបំផុតនៃការប្រតិបត្តិធម៌ក្នុងលោកហើយការពង្រឹងរបស់មនុស្សទូទៅគឺថាតែងតែចុះមកដើរតួជាកាយមកដើរតួជាចិត្តមកដើរតួជាជាអត្តសញ្ញាណណាខ្ញុំជារូបកាយនេះខ្ញុំជាចិត្តនេះខ្ញុំជាមន្ត្រីនេះខ្ញុំជាឈ្មោះសំណុំអីចឹងការដែលប្រើពាក្យហ្នឹងគឺថាមិនយល់ដោយសារមិនយល់ហើយកាលណាយើងចុះមកដើរតួជារបស់កម្មសិទ្ធិពេលនោះឯងទុកវេទនាកើតឡើងហើយហើយដល់ឯងក៏ទុកវេទនាកើតឡើងទុកវេទនាកើតឡើងដោយសារថាបើខឹងកំហឹងមកយើងថាខ្ញុំខឹងនេះយើងកើតទុកបាត់ប៉ុន្តែបើកំហឹងមកយើងទៅឈរមើលពីខាងក្រោយជាតួយើងពិតប្រាកដពេលនោះយើងបដាច់ខ្លួនចេញអំពីកំហឹងពេលនោះអំណាចនៃកំហឹងពុំអាចនឹងគ្រប់គ្រងយើងបានទេឃើញទេបានបើនិយាយថាខ្ញុំជារូបកាយនេះណាខ្ញុំជារូបកាយនេះបើយើងនិយាយដូច្នេះក៏ខុសដែរប៉ុន្តែបើយើងនិយាយថាជាអ្នកឈោមមើលរូបកាយនេះណាជាអ្នកឈោមមើលរូបកាយនេះបើពេលណារូបកាយនេះឈឺយើងជាម្ចាស់យើងគ្រាន់តែថែទាំវាប៉ុន្តែយើងពុំមែនជារូបកាយនេះទេបើរូបកាយនេះស្លាប់គឺថាយើងដឹងថាខ្លួនយើងមិនស្លាប់ទេគឺយើងអ្នកឈោពីខាងក្រោយដូច្នេះយើងពុំខ្លាចសេចក្តីស្លាប់ឡើយបាទនៅក្នុងលោកយើងនេះគឺថាមនុស្សជាតិបានមានវិធីជាច្រើនដើម្បីស្វែងរករូបយើងពិតប្រាកដនេះសាសនានៅក្នុងលោកទាំងមូលគឺថារករូបយើងពិតប្រាកដនេះឯងបាទគឺថាមានវិធីវែងនិងវិធីខ្លីបាទវែងគឺថាមានវិធីជាច្រើននៅក្នុងលោកដើម្បីធ្វើទៅរៀនធម៌រាប់ម៉ឺនណាធម៌មកម្មធ្វើទៅធ្វើការបូជាធ្វើនេះធ្វើនោះយ៉ាងច្រើនសន្ធឹកសន្ធាប់ដើម្បីឲ្យទៅដល់ខ្លួនឯងហ្នឹងណាតាមពិតធម៌ទាំងមូលប្រមូលផ្ដុំនៅកន្លែងនៃស្គាល់ខ្លួនឯងនេះតែម្ដងបានបើយើងនិយាយអំពីព្រះពុទ្ធសាសនាយើងក៏យើងឃើញថាធម៌ប្រមូលផ្ដុំនៅសតិប្បដ្ឋានសូត្រហ្នឹងតែម្ដងកាន់តែនិយាយថាក្នុងសតិប្បដ្ឋានសូត្រហ្នឹងមាន4យ៉ាងទី1ត្រូវអ្នកមានសតិដឹងអំពីកាយត្រូវអ្នកមានសតិដឹងអំពីចិត្តត្រូវអ្នកមានសតិដឹងអំពីវេទនាឬរូបកាយនិងមានសតិដឹងអំពីព្រះធម៌បើសិនជាយើងមានសតិដឹងយើងឈរជា witness យើងឈរជាអ្នកមើលមានន័យថាយើងខ្លាចទៅជារបស់នោះហើយទៅជាម្ចាស់ខ្លួន
ើយសមាធិវិបស្សនាគឺថាវិធីដែលធ្វើឲ្យយើងពិនិត្យទាំងហើមឲ្យយើងពិនិត្យវេទនាលើរូបកាយគឺនាំយើងឲ្យคลายទៅជាប្រធាន subject and object ជាប្រធានហើយកាយចិត្តអារម្មណ៍អ្វីៗសិតទៅជាកម្មវត្ថុទាំងអស់កាលណាយើងឈោមមើលយើងប្រតិបត្តិយូរយូរទៅគឺយើងនឹងคลายទៅជាម្ចាស់ខ្លួនយើងនឹងតែម្ដងហើយតាមសាសនាប្រមាញ់សាសនាគឺនៅក្នុងលោកនឹងមានវិធី4យ៉ាងដូចដែលខ្ញុំបានជម្រាបជូនអញ្ចឹងវិធីទី1គឺការស្វែងរកចំណេះឆ្នាណាយោគាគឺមានន័យថាឲ្យយើងយល់ថាមនុស្សយើងនឹងមាន4សត្វក្នុងសត្វកាយសត្វចិត្តសត្វកងកម្មនិងចិត្តបរិសុទ្ធចិត្តបរិសុទ្ធគឺជារូបយើងពិតប្រាកដគឺជាធម្មជាតិពិតរបស់យើងតែម្ដងគឺថាការយល់ដឹងអំពីចំណេះនឹងគឺថាធ្វើឲ្យយើងคลายទៅជារូបយើងពិតប្រាកដតែម្ដងបានហើយដើម្បីទៅដល់ចិត្តបរិសុទ្ធតែម្ដងគឺងាយស្រួលណាស់បាទមិននិយាយអំពីរបៀបទៅដល់ងាយស្រួលណាស់គឺទម្លាក់ទាំងអស់ទៅបាទខ្ញុំមិនមែនជាកាយនេះទេទម្លាក់បាត់ខ្ញុំពុំមែនជាចិត្តទេទម្លាក់បាត់ខ្ញុំមិនមែនជាអារម្មណ៍នេះទេទម្លាក់បាត់យើងទម្លាក់ទម្លាក់ទម្លាក់រហូតដល់យើងនៅទៅទេតែម្ដងបាទពេលនោះឯងគឺថាយើងទៅនៅជាមនុស្សអ្នកមើលនឹងតែម្ដងគឺជា space ជាទីឋានទៅទេហើយជា witness ជា witness ពីខាងក្រោយនឹងតែម្ដងគឺយើងទម្លាក់ទាំងអស់បាទមិនជឿអ្នកទាំងអស់គ្នាឈប់មកផ្លែហើយនិយាយប្រាប់ខ្លួនឯងថាឡើយអញឈប់ប្រើប្រាស់គំនិតអញឈប់ប្រើប្រាស់ប្រព័ន្ធតេតងនឹងគំនិតអញឈប់ប្រើប្រាស់ concept អញឈប់ប្រើប្រាស់ perception សញ្ញាអ្វីទាំងអស់អ្នកឈប់ទាំងអស់គ្រាន់តែសញ្ញាតែឈប់គឺស្ងាត់ឈឹងតែម្ដងគឺអ្នកបានទៅដល់ space ទៅដល់លំហរូបអ្នកពិតប្រកបតែម្ដងបាទវិធីនេះគឺថាជាវិធីផ្ទាល់តែម្ដងការ direct method គឺយើងមិនបាច់គិតមិនបាច់ធ្វើអ្វីទាំងអស់គ្រាន់តែទម្លាក់នឹងគឺយើងទៅដល់តែម្ដងគឺងាយស្រួលណាប៉ុន្តែជាធម្មតាការដេញនិយាយស្រួលប៉ុន្តែការប្រតិបត្តិវាពិបាកប៉ុន្តែព្រោះអ្នកធ្វើភ្លាមគឺទៅដល់ភ្លាមតែម្ដងហើយរបៀបនេះក៏ម្យ៉ាងទៀតគឺថាការតម្រង់សតិណាយើងទាំងអស់គ្នាតែងតម្រង់សតិទៅខាងក្រៅទៅរូបភាពទៅសំឡេងទៅរូបកាយទៅអារម្មណ៍ទៅគំនិតទៅបញ្ញាប៉ុន្តែបើយើងតម្រង់សតិទៅអ្នកឈោមមើលទៅរូបយើងពិតប្រាកដរំពេញនោះអ្នកនឹងคลายទៅជាចិត្តបរិសុទ្ធតែម្ដងគ្រាន់តែយើងមានចំណេះដឹងថាយើងជាចិត្តបរិសុទ្ធហើយយើងទម្លាក់ខ្លួនមកដើមទ្រូងមកកន្លែងបេះដូងយើងថាខ្លួនយើងជាចិត្តបរិសុទ្ធមួយសន្ទុះយើងคลายទៅជាចិត្តបរិសុទ្ធតែម្ដងស្រួលណាស់នៅក្នុងលោកនោះមានវិធីមួយទៀតដើម្បីទម្លាក់នឹងគឺថាគេយក concept ណាវិជំនៃរបស់ព្រះនឹងមកប្រើបាទ concept នឹងគឺថាថ្វាយកាយថ្វាយចិត្តជូនព្រះទៅគេយករបស់មួយដើម្បីទម្លាក់ណាគឺមានន័យថាយើងថ្វាយរូបកាយនេះទៅព្រះយើងថ្វាយចិត្តនេះទៅព្រះថ្វាយអារម្មណ៍នេះទៅព្រះថ្វាយប្រវត្តិនេះទៅព្រះថ្វាយបុគ្គលទៅព្រះថ្វាយកម្មទ
បាទបើយើងដឹងអំពីមូលហេតុនេះក៏បានយើងលែងមើលឃើញថាការនិយមប្រើព្រះអតិទេពសាសនានានាដែលប្រើព្រះអតិទេពនឹងគឺថានៅនឹងគំនិតនឹងឯងគឺថាមិនយើងមិនមើលឃើញថាការប្រើព្រះពាក្យព្រះនេះគឺថាជាអបិយជំនឿទេគឺជាតិចនិកសម្រាប់ទម្លាក់នេះឯងហើយម្យ៉ាងទៀតកម្មយោគាគឺជាវិធីមួយទៀតគឺជាវិធីទម្លាក់ដែរគឺថាយើងអ្នកប្រតិបត្តិកម្មយោគាគឺគេធ្វើអ្វីទាំងអស់មិនមែនដើម្បីខ្លួនទេគឺដើម្បីព្រះណាដើម្បីព្រះមានន័យថាគេខំសាងសាលាគេកំធ្វើអំពើល្អប៉ុន្តែគេឲ្យលទ្ធផលនឹងទៅព្រះណាខ្លួនគេគ្រាន់តែជាឧបករណ៍របស់ព្រះដូច្នេះគេរស់នៅក្នុងលំហធំស្រាច់ទៅហើយតាមអំពើដែលគេធ្វើនឹងបាទហើយវិធីមួយទៀតនៅក្នុងលោកគឺវិធីសមាធិដូចខ្ញុំនិយាយអំពីសមាធិវិបស្សនាខាងដើមស្រាប់សមាធិនេះគឺជាការគ្រប់គ្រងចរន្តចិត្តកាលណាពេលយើងធ្វើការគ្រប់គ្រងចរន្តចិត្តបានគឺយើងបានរកឃើញធម្មជាតិពិតរបស់យើងតែម្ដងគឺថាចរន្តចិត្តយើងសប្ថ្ងៃគំនិតឬក៏អារម្មណ៍ឬក៏កំហឹងឬក៏ស្អីដូចជាពពកអញ្ចឹងកាលណាយើងរំលាយពពកគំលាយស្អីចេញអស់ពន្លឺព្រះទឹកនឹងថតឡើងមានន័យថាយើងនឹងស្គាល់រូបយើងពិតប្រាកដនៅក្នុងការប្រតិបត្តិសមាធិក្នុងលោកទាំងអស់មិនមែនត្រឹមតែសមាធិវិបស្សនាតែមួយនោះទេដូច្នេះជាសង្ខេបមកវិញគឺថាការដែលសំខាន់បំផុតគឺថាអ្វីដែលសំខាន់នៅក្នុងការប្រតិបត្តិធម៌គឺត្រូវស្វែងរកខ្លួនឯងតែម្ដងទោះបីអ្នកប្រើបច្ចេកទេសណាក៏ដោយឲ្យតែអ្នកសំដៅរករូបពិតរបស់អ្នកគឺជាបណ្ដូលនៃព្រះធម៌ជាទីទៅដល់ព្រះនិព្វានជាទីរួចរំដោះជាទីដែលទៅរកសេចក្ដីសុខជាទីសុភមង្គលនៅក្នុងលោកនេះបាទខ្ញុំនៅចាំពាក្យរបស់ព្រះអង្គចាន់បូនលោកនិយាយលោកមានសង្ឃការនៅពេលយើងបិទក្លឹបយើងនឹងថាក្នុងមួយជាតិនេះគឺថាយើងធ្វើយ៉ាងណាឲ្យយើងរកឃើញណាចិត្តបរិសុទ្ធនេះឲ្យបានបើយើងរកឃើញចិត្តបរិសុទ្ធហើយគឺយើងបានរួចចាក់ទុកយើងបានទៅដល់ទិសដៅនៃការវិវត្តរបស់មនុស្សជាតិហើយបានតាមន័យនេះគឺថាសូមអ្នកទាំងអស់គ្នាបន្តធ្វើសមាធិវិបស្សនារាល់ថ្ងៃដើម្បីរៀនចូលទៅជាចិត្តបរិសុទ្ធតែម្ដងហើយមួយទៀតគឺថាសូមអ្នកទាំងអស់គ្នាត្រឡប់មកស្ដាប់មេរៀនសិក្សាអំពីវិជ្ជាអស់ទុក្ខឡើងវិញយើងកាន់តែពង្រឹងណាឲ្យយើងដើរផ្លូវត្រូវទៅរកចិត្តបរិសុទ្ធតែម្ដងបាទជាបញ្ចប់នេះខ្ញុំសូមនិទានរឿងតូចមួយដើម្បីបញ្ជាក់អំពីសារៈសំខាន់នៃការទៅស្វែងរកចិត្តបរិសុទ្ធនេះគឺថាគេដំណាលថាមានស្រីស្នំរបស់ព្រះមហាក្សត្រ3នាក់ព្រះមហាក្សត្រពេញចិត្តនឹងស្រីស្នំទាំងអស់នោះណាហើយក៏ហៅស្រីស្នំទាំងអស់មក
និយាយថាខ្ញុំចង់បានឡើងឋានៈជាឧបរាជឬក៏ឡើងឋានៈធំនៅក្នុងប្រទេសនេះស្រីស្នំទី2គឺថាបាននិយាយប្រាប់ឆ្លើយថាខ្ញុំចង់បានទ្រព្យសម្បត្តិរបស់ព្រះអង្គមួយជំហាននគរតែម្ដងបាទចង់បានទ្រព្យសម្បត្តិមួយជំហានគឺថាអ្វីៗជារបស់ខ្ញុំតែម្ដងបាទស្នំទី3និយាយថាខ្ញុំគឺចង់បានអ្នកតែម្ដងចង់បានស្ដេចនឹងតែម្ដងបាទខ្ញុំបានស្ដេចហើយគឺអ្វីៗខ្ញុំបានទាំងអស់គឺមានន័យថាយើងបើសិនជារកឃើញរូបយើងហើយពេលកំហឹងមកដល់ហើយយើងខ្លាចទៅជាអ្នកឈរមើលនោះហើយដែលជាចំណុចខ្ពស់បំផុតនៃការស្វែងរកធនបើពេលដូច្នេះស្វែងរកធនគឺនៅត្រង់កន្លែងរកខ្លួនយើងពិតប្រាកដឲ្យឃើញធម្មជាតិពិតរបស់យើងឲ្យឃើញនេះជាជាខ្លឹមសាររបស់ព្រះធម៌ដ៏ខ្លីបំផុតដ៏មានខ្លឹមសារបំផុតសូមអ្នកទាំងអស់គ្នាស្វែងរករូបនេះបាទខ្ញុំសូមរំចាំស្ដាប់ការមានមតិការយល់ឬមិនដែរឬក៏មានសំណួរអំពីអ្នកទាំងអស់គ្នាខ្ញុំសូមអរគុណបាទដើម្បីបញ្ចប់ខ្ញុំសូមបកប្រែឃ្លាខាងលើឡើងវិញរបស់តែមួយគត់ដែលអ្នកត្រូវការពិតប្រាកដនោះគឺស្គាល់ខ្លួនអ្នកពុំមែនស្គាល់អត្តសញ្ញាណរបស់អ្នកពុំមែនស្គាល់រូបកាយរបស់អ្នកហើយសូម្បីតែចិត្តរបស់អ្នកក៏ពុំគួរស្គាល់ផងដែររបស់ទាំងអស់នេះដែលជាអត្តសញ្ញាណដែលជារូបកាយដែលជាចិត្តគឺជាកម្មសិទ្ធិរបស់អ្នករួចទៅហើយចូលអ្នកស្វែងរោគរោគឲ្យឃើញតើរូបអ្នកជានរណាគឺអ្នកនោះហើយដែលជាម្ចាស់កម្មសិទ្ធិលើរបស់ទាំងអស់នោះមានន័យថាជាម្ចាស់កម្មសិទ្ធិលើអត្តសញ្ញាណជាម្ចាស់កម្មសិទ្ធិលើរូបកាយជាម្ចាស់កម្មសិទ្ធិលើចិត្តសូមអ្នកស្វែងរកធម្មជាតិពិតរបស់អ្នកដែលជាចិត្តបរិសុទ្ធដែលជាអ្នកឈរពីខាងក្រោយបាតុភូតនានានៅខាងក្រៅបាតុភូតកាយបាតុភូតចិត្តបាតុភូតអារម្មណ៍បាតុភូតគំនិតបាតុភូតប្រាជ្ញាគឺសុទ្ធតែជាកម្មវត្ថុណារបស់អ្នកទាំងអស់សូមអ្នករកឲ្យឃើញរូបអ្នកពិតរកឲ្យឃើញនូវធម្មជាតិពិតរបស់អ្នកសូមគុណនិងជម្រាបលាI'm not afraid.
របាប់ទីមិនស្លាប់ពោអើយច្រាលឆ្នាំទិញទៅប្រាប្រាំជាប់តន